ខ្ញុំករណាសូមនមស្ការលំចាស់ក្រុមព្រះអង្គនិងសូមចរណពរញញឹមទាំងអស់ថ្ងៃនេះខ្ញុំករណាសូមលើកនៅអវត្តបាទទេមកទាំង11ចំណុចសូមអនុមោទនាសាពេបបសាអករណង្គសលាសោវសម្បតិសច្ចតបរយោតបណងអេតំពុទ្ធេនសាសនាកិរិយាមិនធ្វើនៅបាទពងកិរិយាបំពេញកុសលកិរិយាចម្រើនចិត្តរបស់ខ្លួនឲ្យផលផងទាំងនេះជាពាក្យពេញប្រដៅនៃព្រះពុទ្ធទាំងឡាយខន្តីបរមន្តតតេតេខាណិពានំបរមង្គបតន្តេពុទ្ធិលហេបបជាតោសបរុបខេតៃសម្ណហន្តេវិហេយន្តោអំណរគឺសក្តិអត្តហំជាតបៈធរដ៏ឧត្តមព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាលោតំអ្នកបុរដែលបេបេសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយអនុបវេតោអនុវិខេតោបតិមោខេជាសង្វរោមតញ្ញោតាថាចាក់ផតតស្មងបតញ្ញចាក់សយនាសនាអធិចិត្តេចាយោគោអេតੰពុធានសាឯតੰពុធានសាសនាកិរិយាមិនត្រេះដៀលអ្នកដតីមួយកិរិយាមិនបៀតបៀនអ្នកដតីមួយកិរិយាសូរក្នុងបាទេមកមួយកិរិយាមកបែងជាយាមអធិចិត្តមួយទាំងនេះជាពីពីប្រដាល់នៃប្រពុតទាំងឡាយសូមអនុមោទនា